ហ្នឹងហើយសួស្តីបងខ្ញុំសុខសប្បាយទេបងអរគុណច្រើនបងសម្រាប់ផលិតផលក្នុងការប្រើប្រាស់ខ្ញុំមួយរយៈពេលក្រោយនេះមកគឺដូចខ្ញុំប្រាប់មួយថ្ងៃថាដំបូងឡើយគឺខ្ញុំចង់ឲ្យបានមុខខ្ញុំគឺលក្ខណៈថាចង់ឲ្យមានរន្ធញើសតូចចឹងណាបងពេលដែលខ្ញុំប្រើបានរយៈពេលប្រហែលជាអស់មួយឈុតហ្នឹងមួយខែហ្នឹងប្រើហើយគឺលក្ខណៈថាឃើញរន្ធញើសខ្ញុំហ្នឹងវាចាប់ដើមទូចច្រើនណាបងហើយមួយទៀតមួយវិញទៀតមុនដែលខ្ញុំធ្លាប់រៀនខ្ទុះធ្លាប់មានមុនខ្ទុះហ្នឹងក៏លែងសូវមានដែរបងហើយអីដែលខ្ញុំសំខាន់ខ្ញុំក៏សម្គាល់ហ្នឹងគឺអត់ឃើញមុខខ្ញុំហ្នឹងលក្ខណៈថាអត់ស្ងួតដូចមុនទេព្រោះសារតែផលិតផលផ្សេងពេលខ្ញុំប្រើប្រាស់ទៅវាមានជាតិកាត់អញ្ចឹងធម្មតាពេលមានជាតិកាត់ទៅធ្វើឲ្យមុខយើងវាស្ងួតណាបងដល់ពេលខ្ញុំប្រើផលិតផលបងណែនាំខ្ញុំប្រើហ្នឹងគឺលក្ខណៈថាពេលដែលយើងប្រើទៅវាមុខយើងមានសំណើមហើយវាអត់មានជាតិកាត់វាធម្មជាតិព្រោះពេលយើងឃើញមុខយើងអញ្ចឹងទៅវាមានជីវិតជីវៈអញ្ចឹងដូចយើងទៅពេលដែលយើងចាប់ផ្ដើមមើលទៅយើងស្អាតជាងមុនមុខយើងរៀងអាឡុងជាងមុនរៀងភ្លឺជាងមុនអញ្ចឹងទៅយើងចេះតែអាសាមើលកញ្ចក់ណាបងវាដូចមុនយើងអត់ទៅកញ្ចក់អញ្ចឹងណាអរគុណបងដែរដែលបានណែនាំផលិតផលត្រូវហើយនាំនាំផលិតផលធម្មជាតិមកប្រើប្រាស់អញ្ចឹងទៅវាធ្វើឲ្យលក្ខណៈថាទោះបីជាយូរឬក៏ឆាប់ក៏មុខយើងវាអត់ខូចដែរបងព្រោះដោយសារផលិតផលបើសិនជាមានជាតិកាត់ច្រើនយើងប្រើប្រាស់ពេលយើងឈប់ប្រើវាធ្វើឲ្យយើងឡើងមុនឡើងអីមកវិញអញ្ចឹងហើយធ្វើស្បែកមុខយើងវាស្ដើងទៀតតែដល់ពេលនេះបងពេលខ្ញុំប្រើពេលខ្លះខ្ញុំខ្ជិលដែរមក3ថ្ងៃឬក៏4ថ្ងៃខ្ញុំលាបម្ដងនឹងឃើញតែឃើញមុនឡើងមកវិញហ្នឹងហើយមួយវិញទៀតវាអត់សូវរោមុខអត់សូវលមាស់មុខដូចមុនណាបងយកដែរលមាស់មុខឯងព្រោះថាផលិតផលមុនបើសិនជាយើងជប់ប្រើច្បាស់យើងលេងលមាស់មុខយកទៅដល់ពេលអញ្ចឹងខ្ញុំចេះខ្លាចជាងប្រើផលិតផលហ្នឹងណាបង។